កូនឯងកើតឆ្នាំរកាកូនឯងជួបរឿង3យ៉ាងរាល់ថ្ងៃទី1កិច្ចការងាររកស៊ីចំនួនជួញដូរមិនល្អទេមិនរលូនទេ បាទពិបាកចិត្តគិតច្រើនខ្វល់ខ្វាយច្រើនខ្វល់ចិត្តមួយរឿងទីមួយរឿងលោកគ្រូខ្ញុំមានវិបត្តិក្នុងចិត្តខ្ញុំកើតនៅឆ្នាំរកាតើឲ្យខ្ញុំដោះស្រាយយ៉ាងម៉េចណាទេពីគ្រាន់តែកូនខមមិនមកប៉ុណ្្នឹងណាលោកគ្រូមហាជុំដឹងភ្លាមទេពីកំពុងតែជួបរឿង3យ៉ាងរាល់ថ្ងៃហ្នឹងកើតឆ្នាំរកាហ្នឹងអាកូនណាកូនឯងកើតឆ្នាំរកាកូនឯងជួបរឿង3យ៉ាងរាល់ថ្ងៃទី1កិច្ចការងាររកស៊ីចំនួនជួញដូរមិនល្អទេមិនរលូនទេ បាទពិបាកចិត្តគិតច្រើនខ្វល់ខ្វាយច្រើនខ្វល់ចិត្តមួយរឿងទីមួយរឿងទី2អាអ្នកនៅជុំវិញខ្លួនគ្មានអាណាយល់ចិត្តកូនទេកូនទេ2កំពុងតែពិបាកចិត្តកំពុងខ្វល់ខ្វាយរឿងកិច្ចការងាររកស៊ីចំនួនជួញដូរហើយវាមករករឿងយើងវាមកធ្វើបាបយើងឲ្យយើងខ្វល់ចិត្តទៀតទី2ទី3ខ្លួនឯងរករឿងខ្លួនឯងទេ2មួយរយៈនេះគិតច្រើនណាស់រឿងមិនគួរគិតក៏គិតរឿងមិនគួរព្រួយក៏ព្រួយរឿងមិនគួរខ្វល់ក៏ខ្វល់និយាយពីថាខ្លួនឯងគ្រប់គ្រងខ្លួនឯងលែងបានហើយថាអញមិនគិតទេអញមិនគិតទេប៉ុន្តែនៅតែគិតអញមិនខ្វល់ទេនៅតែខ្វល់ហើយមួយរយៈនេះចិត្តរារែកបន្ទោសខ្លួនឯងរហូតបន្ទោសយ៉ាងម៉េចធ្វើអីហើយស្ដាយក្រោយធ្វើអីហើយស្ដាយក្រោយទៅទិញកាហ្វេផឹកផឹកអស់ហើយដឹងអញ្ចឹងអញផឹកទេណែឆ្នាំរកាគឺអញ្ចឹងចិត្តឈួតហើយឆ្នាំរកានោះបងប្អូនមនុស្សដែលកើតឆ្នាំរកាមួយជីវិតបងប្អូនណាជួយយកអាសាគេលះបង់ដើម្បីគេគ្រប់បែបយ៉ាងប៉ុន្តែដល់ពេលដែលខ្លួនឯងវេទនាគ្មានអាណាមកជួយទេចឹងបានអ្នកដែលកើតឆ្នាំរការាល់ថ្ងៃនេះលែងចង់បានអីទាំងអស់លុយក៏លែងចង់បានស្អីក៏លែងចង់បានសុំតែម្យ៉ាងគត់គឺសុំឲ្យតែគេយល់ចិត្តសុំឲ្យតែគេលើកទឹកចិត្តសុំតែគេមកអែលខ្នងហើយមិនបាច់និយាយល្អឲ្យគេឲ្យកម្លាំងចិត្តមកអែលខ្នងមកហើយមកសួរមួយថ្ងៃងាប់អីនៅសុកទុកយ៉ាងម៉េចដែរវាអត់មានអ្នកសួរទៅទៀតចឹងអាកើតឆ្នាំលកាគេមើលមករឹងមាំណាស់គេមើលមកល្អណាស់ចឹងមិនថាមួយជីវិតសឹងថាបើមានកូនណាបើវាចាប់ជាតិមកកើតឆ្នាំលកាសឹងឲ្យពេទ្យយកចេញហើយឈប់ឲ្យយកហើយព្រោះអាមនុស្សដែលកើតឆ្នាំលកាហ្នឹងវាកំសត់ណាស់វាវេទនាណាស់ឃើញទេវេទនាណាស់មួយជីវិតធ្វើតែប៉ុនឆ្លាតក៏ឆ្លាតប្រកែក៏ប្រកែកម្មក៏កម្មអើឆ្លាតពេកស្អីក៏ចេះធ្វើប្រកែពេកស្អីក៏ធ្វើបានកម្មធ្វើតែឯងទៅហើយបើស្រីឆ្នាំលកាចិញ្ចឹមប្តីទាំងអស់គ្មានដែលបានប្តីចិញ្ចឹមគេទេមួយជីវិតបាទហើយមិនដែលជួបអ្នកយល់ចិត្តទេហើយល្ងងល្ងងយ៉ាងម៉េចស្រីឆ្នាំលកាមួយជីវិតឲ្យតែគេលួងឲ្យគេស៊ីអស់គ្មានសល់ចឹងអ្នកដែលកើតឆ្នាំលកាចង់ហេងចង់មានលៀបចង់មានសំណាងខមមិនលេខសំណាងលេខ108 share វីដេអូគ្រូមហាជុំដាក់លេខ108អ្នកដែលកើតឆ្នាំលកាទាំងអស់ចង់ឲ្យហេងចង់ឲ្យមានលៀបចង់ឲ្យមានសំណាងបងប្អូនជាវខ្សែដៃស្រូបលុយដោះបំណុលខ្សែដៃ VIP ពាក់លើករាសីនេះគឺជាខ្សែដៃស្រូបលុយបោះបំណុល VIP បងប្អូនអ្នកកើតឆ្នាំលកាណាបងប្អូនជាយកទៅពាក់បាទខ្សែដៃនេះគឺជាខ្សែដៃត្បូងធម្មជាតិ100%យកទៅពាក់ធ្វើឲ្យរាសីឡើងធ្វើឲ្យចិត្តរឹងមាំធ្វើឲ្យប្រកែคล้ายទៅជាម្ចាស់ក្សត្រីបាទចិត្តដាច់ចឹងបងប្អូនអ្នកដែលឆ្នាំលកាជាពិសេសបងប្អូនជាស្ត្រីចង់ឲ្យរស់ស៊ីមានបានចង់ឲ្យមានលៀបមានជ័យចង់ឲ្យឈ្នះមានសត្រូវចង់ឲ្យខ្លួនឯងคล้ายទៅជាម្ចាស់ស្ត្រីអ្នកផងគេកោតគេស្ញប់ស្ញែងចង់ឲ្យលុយចូលចង់ឲ្យមានលុយដោះបំណុលឈប់គិតច្រើនហេងជាវខ្សែដៃស្រូបលុយដោះបំណុលនេះយកទៅពាក់បាទជាវខ្សែដៃស្រូបលុយដោះបំណុលយកទៅពាក់ខ្សែដៃស្រូបលុយដោះបំណុលត្បូងធម្មជាតិអានេះគឺជាខ្សែដៃ5ធាតុពាក់កាត់ឆុងលើករាសីនេះគឺជាខ្សែដៃយុគ9ពាក់ទៅធ្វើឲ្យយើងខ្លាយទៅជាខ្សែថៃនេះនៅក្នុងយុគ9សម្រាប់អ្នកកើតឆ្នាំលកាហើយនារីជាវខ្សែដៃស្រូបលុយដោះបំណុលយកទៅពាក់បាទឆ្នាំរកាបាទប្រសិទ្ធិត្រឹមត្រូវពាក់បាន20ឆ្នាំរ៉ូស៊ីមានបានកាក់កបត្បូងធម្មជាតិតិចតិជុំចង់បានជាវអ្នកដែលកើតឆ្នាំលកាអ្នកដែលកើតឆ្នាំលកាខមមិនលេខ108 share វីដេអូគ្រូមហាជុំដាក់លេខ108ណាចាប់ពីថ្ងៃហ្នឹងទៅសូមដាក់បដាសាដាក់ទំនាយឲ្យអ្នកដែលកើតឆ្នាំលកាទាំងអស់คล้ายទៅជាខ្សែថៃទាំងអស់ហើយបើសិនជាប្តីធ្វើបាបប្តីអត់កំណើតសូមឲ្យលេងប្តីឲ្យដាច់ឲ្យអស់ឈប់ឲ្យយកទៀតបាទព្រោះអាមនុស្សឆ្នាំលកាគេធ្វើបាបរហូតមិនចឹងមិនដែលដាច់ទេនៅទ្រាំវេទនាអញ្ចឹងទៅអញ្ចឹងឈប់ទ្រាំណាបើទៅមិនរួចលែងចោលធ្វើខ្លួនឲ្យស្អាតយកប្តីមួយទៀត OK បាទបើ OK អ្នកកើតឆ្នាំលកាឆ្លើយ OK គ្រប់គ្នាសូមជូនពរឲ្យហេងឲ្យកាក់កបឲ្យជោគជ័យ។